យ bon ឿនពិសីចោតស៊ូ Witcolor ចាំចាំថាមានចេតនាអ្វីឲ្យប្រកាសបានជាលើករឿងបិញចាប់ពីរឆ្នាំហើយមកនយ័យអតីតម្ចាស់ពៀនកម្ពុជាក៏ថៃឡែនរដូវកាលទី1យឿនពិសីបានចោតសំនូចាំចាំទៅកាន់តារាជម្រៀង Witcolor ថាមានចេតនាអ្វីឲ្យប្រកាសបានជាយករឿងរបស់លោកកាលពីមានទំនាស់ជាមួយហងមាសពីរឆ្នាំមុនមកនយ័យដែលរឿងនោះបានដោះស្រាយរួចហើយយឿនពិសីបានលើកឡើងទៀតថាបានលោកពឹងតែការជ្រៀងគ្មានសមត្ថភាពផ្សេងម្លេះជីវិតលោកធ្លាក់ដុនដ កម្រិតណានៅលើបណ្ដាញសង្គមរបស់ White Collar បានសៀពីរឿងរបស់យិនពិសីនៅល្ងាចថ្ងៃទី7ខែមិថុនាព្រមទាំងសរសេរថាខ្ញុំរោគឡាយយំដែរសិនរួមទាំងសំ ਨੇ មួយទៀតថាខ្ញុំមិនបានកាន់ជើងហងម្នាក់ឬក៏ក្រុមហ៊ុនទេផ្ទុយទៅវិញគឺខ្ញុំមានតែបន្តុះបងប្អូននិកមហាជនទៅវិញទេព្រោះក្រុមហ៊ុនហងម្នាក់ឲ្យកាត់ចប់ចិត្តលេខភីក៏ដោយសារតែវ៉ុតរបស់ឆ្នាំពីទស្សនវិទ្យាជនមូលហេតដែលខុសខ្លាំងគឺស្រុកខ្មែរឲ្យតម្លៃលើប្រជាប្រយមភាពនិងការអណត្តិត្រា អញ្ញថុំជាងសមត្ថភាពនោះហើយដែលជាកំហុសរបស់មហាជនមួយចំនួនថុំគ្មានការពិចារណាលើសមត្ថភាពដឹងតើច្ដីស្រឡាញ់អាណិតការលើកឡើងរបស់តារាចម្រៀងរូបនេះពើឡើងបន្ទាប់ពីមានផេកមួយបានបង្ហោះវីដេអូចាស់ឡើងវិញរបស់យិនពិសីអន្លង់ពេរឹងចម្រងចម្រាស់ជាមួយនឹងផលិតកម្មរយៈសម័យហងមែតាមរយៈសម្ ਨੇ ខាងលើនេះលោកយិនពិសីបានចូលទៅខមមិននិងចោទសួរចាំចាំនៅព្រឹកថ្ងៃទី8មិថុនាទៅតារាចម្រៀងខាងលើថាមានចេតនាអ வை ឲ្យប្រកាសបានជា ជីករឿងដែលបានដោះស្រ័យរួចមកនិយាយអតីតមច្ាស់ពីនរូបនេះបានសរសេរថារឿងនេះខ្ញុំមិនចង់និយាយអ្វីវែងឆ្ងាយទៀតទេវាគំឡងផុតទៅ២ឆ្នាំហើយចំណែករូបខ្ញុំក៏បានដោះស្រ័យជាមួយក្រុមហ៊ុនហងមាស់រួចរាល់ដែរតើមានហេតុផលអ្វីបានជាបងត្រូវផុសបែបនេះតើបងមានចេតនាអ្វីមកលើខ្ញុំបងមានបានតាមបានជីវិតខ្ញុំទេបើសាប់ថ្ងៃនេះខ្ញុំពឹងទៅលើការចិរៀងតែមួយមុខប្រហែលជាជីវិតខ្ញុំមិនដឹងថាដុនដាបដល់ណាទេម្យ៉ាងរឿងនេះខ្ញុំក៏បានធ្វើ កិច្ចសន្យាជាមួយក្រុមហ៊ុនថាมันត្រូវនយាយអ្វីវែងឆ្ងាយដែរ ធ្វើឲ្យប៉ះពាល់ដល់ក្រុមហ៊ុនទៀតនោះទេអញ្ចឹងហើយសូមបងរិះសាភាពស្ងៀមស្ងាត់អាយខ្ញុំក៏ត្រូវរិះសាភាពស្ងៀមស្ងាត់ហើយខ្ញុំនឹងបងរស់នៅរៀងរៀងខ្លួនបងគិតគ្រូសាបងខ្ញុំគិតគ្រូសាខ្ញុំបងរស់ដល់ជីវិតរបស់បងខ្ញុំរស់ដល់ជីវិតរបស់ខ្ញុំតាំងពីដើមមកខ្ញុំនឹងបងមិនដាច់ស្គល់គ្នាហើយក៏មិនដាច់មានទំនាក់ទំនងអអ្វីជាមួយគ្នាដែរការ comment របស់យុនពិសីលោក Victor បានចូលទៅឆ្លើយតបវិញថា OK welcome here អូនទី1រូបភាពដែលបងផុស នោះគឺបានមកពីពេចមួយដែលបងឃើញគេផុស19ម៉ោងមុនប្អូនអាចចូលទៅមើលរូបនោះបានហើយឃើញប្អូនមកយមអញ្ចឹងបងទៅហុចចិត្តពេចបើប្អូនចង់បន្តរឿងផុសប្អូនគូតែទៅមើលខាងពេចផុសម្សិលមិញទី2បងផុសរូបភីបន្តពីពេចនោះគឺបងមានចិត្តណាល្អល្អទៅដល់មហាជនពេលប្រឡងក្រៅក្រៅមុននឹងបោះឆ្នោតសងគិតឲ្យច្បាស់មុននឹងបោះឆ្នោតឲ្យប្អូនទី3បងមហាជនមួយប្រទេសស្រឡាញ់ប្អូនគ្រប់ត្រួតប្អូនតើពេលនេះពុ អ្វីបានជាប្អូនត្រូវមកអង្គុយយំក្នុងបន្ទប់តើការបោះឆ្នោតនេះជាការបោះឆ្នោតលើក្តីអាណិតឬក៏សមត្ថភាពហើយបប្អូនមានសមត្ថភាពពិតមែនហេតុហេតុអីពេលនេះបាត់ពូគាត់មួយប្រទេសទៅណាអស់តារាជំនាញវិទខលលដែលកំពុងថាខ្លួនមានឆាកច្រៀងរូបនេះបន្តទៀតថាមូលហេតុរបស់បងគឺពេលនេះចាំពេលប្រឡងកម្ពុជាបីកំពុងតែចាប់ផ្ដើម The Boy Cambodia Idol and the rapper អញ្ចឹងហើយបងមានចេតនាចង់ឲ្យមហាជនបោះឆ្នោត ស្នោតអាយបានលំអិតជាងឆ្នាំមុនៗកុំយកការអាណិតស្រឡាញ់មកបោះឆ្នោតអើយត្រូវកឹតលើសមត្ថភាពជាចម្បងវីដេអូឲ្យសមត្ថភាពមានតម្លៃជីះវៀងបែកជនក្រៅៗត្រូវអង្គយុំដោយប្អូនទៀតឬក៏ប្អូនចង់ឲ្យការប្រឡងក្រៅៗនេះចង់ឲ្យមានមច្ាស់ពៀនផ្សេងៗមកអង្គយុំដាក់កាមេរ៉ាក្នុងបន្ទប់ដោយប្អូនទៀតគេផុសរូបភាពនេះគឺល្អទៅវិញទេព្រោះគេបានចាយរំលែកបົດពិសោតទៅដល់អ្នកប្រឡងក្រៅៗជាក់ស្ដែងបងផ្ទាល់គឺមានចេតនា มันចង់ឲ្យប្អូនយំទេនឹងអ្នកចំនួនក្រៅក្រៅកូនប្រុសมันអាចយំចេះដាច់ខាតស៊ូឲ្យស្រក់ឈាមតែมันស្រក់ទឹកភ្នែក